ជម្រាបសួរបងប្អូនទាំងគ្នាអឺ Hello ស្ដីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយគឺមកបង្រៀនបងប្អូនទាំងគ្នាឲ្យចេះបើកនៅ flash នៅពេលដែលគេ call មកគឺលោតភ្លើងភ្លឹបភ្លឹបភ្លឹបអញ្ចឹងណាហ្នឹងហើយហើយបងប្អូនខ្លះមួយចំនួនគាត់អត់ទាន់ចេះណាមួយបងប្អូនខ្លះគាត់ទឹមតែប្រើ iPhone ថ្មីថ្មីអញ្ចឹងគាត់ពេលខ្លះគាត់អត់ទាន់ចេះអញ្ចឹងថ្ងៃនេះខ្ញុំមកបង្រៀនរបៀបបែប flash បែបនេះអញ្ចឹងណាហ្នឹងហើយឃើញហើយអឺហ្នឹងហើយបងប្អូនប្រហែលជាចង់បើកបែបនេះដែរអញ្ចឹងបងប្អូនជាដំបូងបងប្អូនចូលមក setting មកហ្នឹងហើយហើយបងប្អូនត្រូវពាក្យថានេះ accessibility ស្អីនេះខ្ញុំសូវជាច្បាស់អង់គ្លេសហ្មងនេះតែឥឡូវបងប្អូនចុចតាមខ្ញុំមកហ្នឹងហើយនេះហើយបងប្អូនអូតមកក្រោមអូមកក្រោមនេះនេះបងប្អូនចុចតាមខ្ញុំមកហើយបងប្អូនអូមកក្រោមបងបកបអស់ប្រហែលហើយឃើញពាក្យខាងក្រោមនេះបងប្អូនចុចទៀតមកចុចតាមខ្ញុំមកហើយបងប្អូនខ្លះគាត់ពេលខ្លះគាត់ចូលមកគាត់ឃើញតែប៉ុណ្នេះឬក៏ចូលមកឃើញប៉ុណ្នេះឬក៏ប៉ុណ្នេះឬក៏ចេះឬមួយក៏អត់អញ្ចឹងបងប្អូនទាំងគ្នាចុចទាំង3មកណាហ្នឹងហើយចុចយកទាំង3មកតែប៉ុណ្ណឹងមកបានណាបានខ្លះដូចខ្ញុំបែបនេះហ្នឹងហើយវីដេអូមានប៉ុណ្ណេះបងប្អូនអរគ្នាហ្នឹងហើយជម្រាបលា។